ចាស់ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងករណីឆ្លងជំងឺ COVID-19 នៅក្នុងតំបន់អាស៊ានរបស់យើងវិញម្ដងគឺគិតត្រឹមថ្ងៃទី31ខែមករាឆ្នាំ2023នេះនៅក្នុងតំបន់អាស៊ានគឺមានអ្នកឆ្លងជំងឺ COVID-19 សរុបចំនួនជាង35,500,000នាក់ខណៈអ្នកដែលស្លាប់ដោយសារតែជំងឺ COVID-19 នៅក្នុងតំបន់អាស៊ានវិញនោះគឺមានចំនួនជាង365,500នាក់ផងដែរហើយនៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះនៅក្នុងតំបន់អាស៊ានគឺមានអ្នកឆ្លងជំងឺ COVID-19 ថ្មីចំនួនប្រមាណ 1,000 នាក់នេះបើតាមការដកស្រង់ករណីចេញពីគេហទំព័រ Worldometer កត្រាម៉ោង8ព្រឹកថ្ងៃទី31ខែមករាឆ្នាំ2023ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង 35.5 លាននាក់ហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង 36.5 ម៉ឺននាក់ផងដែរទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លងជំងឺ COVID-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង 1,000 នាក់នេះបើតាមទិន្នន័យគេហទំព័រតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 ក្នុងប្រទេសអាស៊ានគិតត្រឹមព្រឹកថ្ងៃទី30ខែមករាឆ្នាំ2023ប្រទេសវៀតណាមឆ្លងចំនួន 11,526,461 នាក់ស្លាប់ 43,186 នាក់ឥណ្ឌូនេស៊ីឆ្លងចំនួន 6,729,756 នាក់ស្លាប់ 16,810 នាក់ម៉ាឡេស៊ីឆ្លងចំនួន 5,306,342 នាក់ស្លាប់ 36,942 នាក់ថៃឆ្លងចំនួន 4,726,984 នាក់ស្លាប់ 33,365 នាក់ហ្វីលីពីនឆ្លងចំនួន 4,073,216 នាក់ស្លាប់ 65,775 នាក់សិង្ហបុរីឆ្លងចំនួន 2,216,458 នាក់ស្លាប់ 1,722 នាក់មីយ៉ាន់ម៉ាឆ្លងចំនួន 633,819 នាក់ស្លាប់ 19,490 នាក់ប្រ៊ុយណេឆ្លងចំនួន 275,220 នាក់ស្លាប់ 225 នាក់ឡាវឆ្លងចំនួន 217,969 នាក់ស្លាប់ 758 នាក់កម្ពុជាឆ្លងចំនួន 138,691 នាក់ស្លាប់ 3,056 នាក់បូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី $400ឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ